mất thịt Nunu Ủa, chạm bàn tay à? Ừ, tên nào bắt rồi? Đi hả? Ê, chạm bàn tay ấy. Đi. Cục lời quá. Cách to đó ngờ. Một cái thông mươi cân, chạy một tay. Nhớ. Trời má ơi. Chậm chậm. Trả con anh đấy. Mình mất trên trong cái lúc này. Trên mình nhỉ? Trên. Người mà khi mưa rót đau. Yeah.
ច្បាស់ណាច្បាស់ណានេះមកជើងជើងជើងទៅនេះចាប់ចុះបានហើយបានហើយចាំបានហើយបានហើយបានហើយទៅវិញចឹងសោះសោះនេះវិញជិះចាប់ឲ្យបានណាណាអូហ៎ស្រាប់ស្នាញ់ស្រាប់ស្នាញ់មកយកមិនគិតមិនអីប៉ះមួយទៀតហ្នឹងប៉ះមួយទៀតណាគៀគៀមើលអានេះបះយកទៅទៅចាំនេះអាចាំមើលមើលអាណាបានធំយ៉ាងណាអាចាំហ៎នេះនេះអាចាំហ៎កាអើយនេះនេះជិះមើលនេះនេះឃើញនេះណាធំជាងហ่าគ្មានស្រីទេអូនអើយនេះមកជួយស្រ័យស្នាញ់គ្នាឃើញអត់នេះមកលើគុកអហាអហាហើយមានទេស្វាហើយអូយនេះគេចាប់ឯងឆ្ងាយហ្នឹងអានណ័យតោះទៅទៀតមកមកទៅទៀតបងមកស្នៃពីទៀតខ្លាំងណាស់មួយមួយអីទៅទៅបងមកស្នៃទៀតថាទៅទៀតយកវិញហ៎លឺលឺទៅបាត់ហើយអូត្រៃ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 ចាប់បានមួយអង្គជើងមួយទៀតអូចាប់នេះចាប់បានមួយអើនំមួយបែរណាតែយើងតអើតអីយកមួយជើងស្នាញ់ញ៉ាំមួយយើងអេតើទុកហមដោយក្រុមក្រុមក៏អូនឡើងនេះអ
Ủa hả tôi chia hé nha. Ơi ơi. Ta vô thả lưỡi hơi là ta tiền á. Đó, tối nhá, đây con ơi.